ឹមមួយមួយមកលេងអ៊ីអនហើយអត់តែអត់ចេះទៅទៅជួនទៅបងប្អូនរត់តមកវិស្រែអ្នកស្រែចូលក្រុមមិញចូលឡានឡានស្ទះពីក្រោយបងវិញបន្តដំណើរជាមួយខ្ញុំបន្តទៀតបងវិញបាទមកលេងផ្សារអីអស់បងវិញបាទចដៅយុទ្ធទៀតហើយស្រីលាក់ខ្លាចចដៅយុទ្ធនេះអំពូវិញបាទតែធ្លាប់ឈៀវអំពូវិញភ័យភ័យវិញថានេះកណ្ដាលឡានថានេះឡើងកណ្ដាលឡានវិញបាទមានក្រែមច្រើន
មកលេងទីនេះប៉ុន្តែមិនមែនមកទិញទេគឺមកមើលទេបោះតែមានលុយទីមកផតទៅក្នុងគ្រួសារឃើញទីអត់ហើយជិតនឹងលើទី1ហើយក៏នាំស្រីយត់ស្រីនេះហើយនឹងអូនហើយនឹងកូនហើយនឹងប្រពន្ធកំឡៃមកប៉ុន្តែចូលរៀងខ្មាស់គេនេះក៏មានបណ្ដាសាតែអត់ចេះប្រើប្រាស់ទុកទឹកទុកអីឲ្យគេសិតតែស្កេនមេដៃចេញទឹកតែតោកទឹកចាស់បងប្អូនចាំតែជន់លើក៏អត់ទៅចេះទលៀមទលប់ដើរផ្សារជាងដើរនេះដើរឲ្យតែស្គាល់ហែចុះមកជន់ខុសនៅជន់លើឡានយើងឡើងទៅជន់ទី2បាទដល់ជន់ឥឡូវមកដល់ជន់ទី2ហើយបងប្អូនមិញច្រឡំចិត្តទេជន់នេះគឺជន់ទី1បងប្អូនមិញអត់បានទីអីទេបងប្អូនមិញគាត់តែមកតើមើលទេដែលស្គាល់ហបសាយអស់អូដល់ឡាននេះជាឱកាសប៉ុនរបស់ខ្ញុំវិញហ្នឹងមិញហើយបងអូនគាត់ទៅនេពីការងារចឹងបន្តបន្តអីទៅគាត់មកចឹងណាមានគាត់អ្នកមានលុយហើយគាត់មកទិញអីវ៉ាន់តែពួកខ្ញុំនេះក៏មកមើល